្រជាពលរដ្ឋកម្ពុជាតែងតែនាំគ្នាហៅទ្រូប្រភេទនេះថាទ្រូខ្មែរឬទ្រូខ្សែ3ដែលហៅថាទ្រូខ្មែរពីព្រោះតាំងពីអតីតកាលរហូតដល់បច្ចុប្បន្ននេះគេសង្កេតឃើញតែជនជាតិខ្មែរជាអ្នកប្រើប្រាស់ទ្រូនេះហើយដែលហៅថាទ្រខ្សែ3ពីព្រោះគេសង្កេតមានទ្រនេះមានខ្សែសំនៀង3ខុសពីទ្រដតីដែលមានខ្សែសំនៀងតែ2ប៉ុណ្ណោះឧបករណ៍ទ្រខ្មែរគឺជាឧបករណ៍ដែលមានមុខងារសំខាន់បំផុតនៅក្នុងវង់ភ្លេងអារក្សនឹងនៅក្នុងវង់ភ្លេងការបុរាណនៅពេលប្រគំម្ដងឧបករណ៍នេះតែងតែចេញដំណើរចាប់ផ្ដើមមុនឧបករណ៍ដទៃទៀតកាលពីសម័យដើមអ្នកកោតទ្រខ្មែរជាអ្នកច្រៀងផងកូនផងក្រោយមកអ្នកទេសកូគឺជាអ្នកច្រៀងចុងក្រោយបងអស់នេះអ្នកច្រៀងគឺជាអ្នកគោះឈឹងឬជាអ្នកទំនេរដែលគ្មានកាន់ឧបករណ៍អ្វីទាំងអស់តាមដឹងរបស់ដូនតាយើងច្រើនដំណរមកហើយលោកបានឲ្យដឹងថាឧបករណ៍ទ្រខ្មែរមានអាយុកាលរាប់ពាន់ឆ្នាំហើយគឺមានតាំងពីមុនគ្រិស្តសករាជទៅទៀតនៅក្នុងតំបន់អូត្រូអាស៊ីដែលមានជនជាតិខ្មែរនិងជនជាតិឥណ្ឌូនេស៊ីជាអ្នកប្រើប្រាស់ទ្រនេះប៉ុន្តែក្រោយមកជនជាតិថៃក៏បានប្រើប្រាស់ទ្រប្រភេទនេះដែរយើងក៏លើកមកមើលលក្ខណៈពិសេសរបស់ទ្រនេះគឺមាន7ចំណុចគឺដងប្រលូងប្រអប់សំនៀងឆាកយ៉ងខ្សែសំនៀងនិងខ្សែកដងទ្រមានរាងមូលត្រង់តូចខាងក្រោមធំផ្នែកខាងលើមានក្រឡឹងក្បាច់ផ្សេងៗជាគ្រឿងលម្អដងនេះច្រើនធ្វើអំពីឈើរឹងដូចជាឈើនាងនួនឈើក្រញូងឬឈើខ្មៅដែលមានបញ្ចុះភ្លុកឬឆ្អឹងឬឈើដៃខ្លាពណ៌សជាកង់កង់ដើម្បីឲ្យមានប្រណិតភាពប្រសើរឡើងប
ប្រលូងត្រូនេះមាន3គឺធ្វើអំពីឈើរឹងដូចដងដែរប៉ុន្តែទំហំនិងប្រវែងប៉ុនគ្នាជួនកាលមានបញ្ចុះភ្លុកឬឆ្អឹងឬឈើសនៅចុងដើមហើយមានក្បាច់ក្បូរជាគ្រឿងលម្អផងប្រអប់សំនៀងធ្វើអំពីត្រឡោកដូងរាងដូចជាក្បាលដំរីគេយកមួយចំហៀងមកបញ្ឈរនៅផ្នែកខាងក្នុងប្រអប់សំនៀងមានចោះរន្ធតូចតូចជាក្បាច់ផ្សេងផ្សេងសម្រាប់បញ្ចេញសំនៀងមកក្រៅនៅផ្នែកខាងមុខប្រអប់មានសន្ទះដែលគេយកស្បែកពស់មកពាសនៅលើសន្ទះមានបិទដុំប្រមោមួយដុំប៉ុនម្រាមដៃដែលដុំនេះគេឲ្យឈ្មោះថាដោះដោះនេះសម្រាប់ធ្វើឲ្យមានសំនៀងក្អាកក្អាយដែលជាលក្ខណៈសំនៀងរបស់ត្រោខ្មែរឆាកត្រោខ្មែរក៏ដូចជាឆាកត្រោដតីទៀតដែរប៉ុន្តែឆាកត្រោខ្មែរប្រើកូតនៅពីក្រៅខ្សែសំនៀងនៅពេលគេកូតម្ដងម្ដងគេយកឆាកមកអបឲ្យជាប់ជាមួយនឹងខ្សែសំនៀងត្រង់កែមប្រអប់ខាងលើទើបគេរុញទាញតាមទម្លាប់យ៉ាងត្រួតខ្មែរធ្វើអំពីឈើឬឫស្សីដែលមានរាងកោងសម្រាប់ត្រោខ្សែសំនៀងទាំង3ឲ្យផុតពីប្រអប់សំនៀងគេដាក់យ៉ងខិតមកផ្នែកខាងលើនៃសន្ទះទន្ទឹមនឹងដងចំណែកខ្សែសំនៀងមាន3តែខ្សែទី1តូចមានឈ្មោះថាខ្សែឯកឯខ្សែទី2ឈ្មោះថាខ្សែភ័ណ្ឌចំណែកខ្សែទី3នោះឈ្មោះថាខ្សែគោខ្សែទាំង3នេះគឺធ្វើអំពីលោហៈធាតុលក្ខណៈសម្គាល់ទី7របស់ត្រូននេះគឺខ្សែកព្រមពីរបស់ឆៅស្ថិតនៅខាងក្រោមប្រលូងទាំង3សម្រាប់ចងខ្សែសំនៀងទាំង3ឲ្យស្អប់ទៅនឹងដងនៅពេលកូតម្ដងម្ដងគេប្រើចុងម្រាមដៃសម្រាប់ចុចលើខ្សែមិនប្រើកូនម្រាមដូចជាការចុចលើត្រោដតៃឡើយ
បើតាមទស្សនៈតន្ត្រីករបុរាណខ្លះដែលជាអ្នកកាន់ព្រះពុទ្ធសាសនាបានឲ្យនិមិត្តរូបឧបករណ៍ទ្រខ្មែរថាជាឧបករណ៍តំណាងឲ្យជីវិតមនុស្សគឺតំណាងឲ្យខន្ធ5ដែលផ្នែកខាងក្រោមប្រអប់សំនៀងជន្ទល់ឬជើងទ្រតំណាងឲ្យរូបប្រអប់សំនៀងទាំងមូលតំណាងឲ្យវេទនាពីប្រអប់សំនៀងមកពាក់កណ្ដាលដងតំណាងឲ្យសញ្ញាពីពាក់កណ្ដាលដងមកទល់នឹងប្រលូងខាងក្រោមតំណាងឲ្យសង្ខារហើយពីប្រលូងខាងក្រោមមកទល់នឹងក្បាលខាងលើតំណាងឲ្យវិញ្ញាណមិនត្រឹមតែនៅក្នុងវង់ភ្លេងបុរាណឬក៏វង់ភ្លេងការឬក៏វង់ភ្លេងអារក្សទេមកដល់បច្ចុប្បន្ននេះក៏មានភ្លេងសម័យខ្លះលាយឡំជាមួយនឹងប្រភេទត្រខ្មែរនេះផង